អូនសកុនកញ្ញាបាត់ឱកាសធ្វើតួឯកលើកទី2អូនសកុនកញ្ញាបានចេញច្រៀងសម្ដែងនៅក្នុងកម្មវិធីបង្ហាញស្រាបៀ1កាលពីថ្ងៃទី15សីហាហើយច្បាស់ណាស់ថានាងមិនបន្ធូរដៃនៅក្នុងការលេងក្បាច់រាំនោះទេបើទោះបីជាពេលនេះនាងមានផ្ទៃពោះប្រហែលជាង4ខែក្តីតែដោយសារតែផ្ទៃពោះរបស់នាងមិនទាន់ខ្ចាត់ហើយនាងពូកែក្នុងការស្លៀកពាក់ទើបមើលមិនសូវដឹងថាប្អូនថ្លៃថាកែហងមាសរូបនេះ កំពុងមានផ្ទៃពោះនោះឡើយយ៉ាងណាការពីពេលថ្មីថ្មីនេះតាមរយៈវីដេអូ vlog របស់អុកសុគន្ធកញ្ញាបានឲ្យកូនប្រុសនាងគឺឆលីទាយកូនទី2ក្នុងផ្ទៃនាងហើយកូននាងបាននិយាយថាគឺជាកូនស្រីនាងក៏បានយល់ស្របដែរការដឹងភេទកូននៅក្នុងពោះរបស់អុកសុគន្ធកញ្ញានាពេលនេះតែពោះមិនទាន់ខ្ចាត់បែបនេះត្រូវបានគេជឿជាក់ថានាងអាចនឹងមានទម្ងន់នៅតិចខែនៅឡើយ តែនៅពេលដែលនាងពោះកាន់តែធំឬគៀកនឹងដល់ថ្ងៃសម្រាលនាងនឹងផ្អាកពីសិល្បៈមួយអន្លើជាជាមិនខានពលគឺដោយពពោះកូនទី1ដែរដែលកញ្ញាធ្វើការជិះរៀងសម្ដែងតរតែចិត្តដល់ថ្ងៃសម្រាលកូនតែម្ដងក្រៅពីនៅជិះរៀងរួមដូចជាធម្មតាទាំងពូធំនោះអុកសុគន្ធកញ្ញាក៏បន្តធ្វើជាខូចនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី 3 ផងដែរ ខណៈដែលស្វាមីនាងជាអ្នកដឹកនាំនិងគ្រប់គ្រងទាំងមូលអ្វីដែលគួរឲ្យកត់សម្គាល់នោះនាពេលនេះសកុនកញ្ញាសម្រេចចិត្តយកកូនទី2តាមហ្វាយនឹងអ្នកគ្រប់គ្រងជំរុញហើយបានកូនស្រីដោយអ្វីដែលនាងពងប្រាថ្នាបើទោះបីជានាងបានដឹងមុនថាអាជីពចម្រៀងរបស់នាងអាចលែងស្ទុះឡើងទៅមុខទៀតនៅពេលដែលមានកូនកាន់តែច្រើនក្តី តែសុភមង្គលគឺជារឿងចាំបាច់ហេតុនេះហើយការទទួលបានកូនទី2នឹងធ្វើឲ្យស្វាមីនាងកាន់តែស្រឡាញ់នាងទ្វេដងជាមិនខានព្រោះថាពេលមានកូនប្រុសទី1លោកសុកលីបានបង្ហាញច្បាស់ថាលោកស្រឡាញ់ភរិយាខ្លាំងណាស់ដោយចាត់ទុកថាគឺជាមេដាដៃមរយនឹងជាឧត្តមភរិយាទៀតផងហេតុនេះនៅពេលដែលមានកូនទី2កញ្ញារំពឹងថានាងនឹងទទួលបានភាពកក់ក្តៅពីស្វាមីទ្វេដងជាមិនខានឡើយក្រៅពីអុកសុគន្ធកញ្ញាតារាដែលពោពោះយកកូននៅក្នុងឆ្នាំថោះឬឆ
bun tai dum nang sakon ka nha yo kon ti 2 trâu ban ke chap arom chieng ke pru tha pea pon knong ajip jam rieng robos nieng dae pei ni leng sa men somtu khlang doich mun het ni hai min neak khlas tha nieng mon hien po puoh te pru khlai kan tae pibak sda mok ru chrieng leng lang bun tai ti bom phot sakon ka nha min punye pel yo kon tham lai tu chea prachom pibak reaksa dam nai che dara srai lomdap chu mok na hong meh tiet kdai doy laik neak chumnien salapa ban leuk lang tha ka dae sakon ka nha chênh mục thọt spot thông thông nâng chìa khôi ở rư gói chìa chạc đài xoa mây niêng chìa nẹ riêp chòm ôi nút. Tôi chìa niêng, lệnh miền bật lọ bây đội môn tiết có mân bởi chôm ngặt khăn bệnh nụ đáy. Bồn cứ nâu tầm miền ca tạm đàn niêng kron tay bì mún. Bà ai tờ lỡ chòm riêng sọt tay bền nế cư chìa cụ bóng vất nâng chìa cân nạng ca mà đồn.